សួស្តីទាំងអស់គ្នាវីដេអូនេះនិយាយពីភាសាខ្មែរដែលដូចជាមានការលាយមុខឲ្យសមុខរបស់ខ្ញុំមិនជាសប្រហែលនេះវាថាវាផ្លាយសម្រាប់ខ្ញុំខ្ញុំប្រើវាបានមើល6ថ្ងៃហើយតែខ្ញុំ skip ថ្ងៃមួយខ្ញុំ skip មួយថ្ងៃអញ្ចឹងលើ6ថ្ងៃហើយឃើញថាវាផ្លាយជាងមុនingredient ដែលសំខាន់នៅក្នុងការលាបស្បែកហ្នឹងគឺ vitamin C អានេះគឺ1000 មីលីក្រាមខ្ញុំទិញវាពី1000មីលីក្រាមខ្ញុំទិញពី UK Pharmacy នៅចិត្តខ្សែខាតហើយខ្ញុំដាក់វាមកគ្រាប់កន្លះហើយជាមួយនឹង olive oil hand cream ផាជាតែអស់នេះវាខ្ញុំពួកឯងគាត់ថាវា olive oil ចឹងវាមានបញ្ហាទេហើយខ្ញុំកាន់ទៀតវា fragrance free no any chemical ហើយសំខាន់វាមាន glycerin នៅក្នុងនឹងអញ្ចឹងខ្ញុំចង់ប្រើវានេះគឺនេះ olive hand cream ខ្ញុំដាក់វាបន្តិចមកខ្ញុំប្រើសម្រាប់លាបមួយអាទិត្យណាហើយខ្ញុំដាក់វាក្នុងទូទឹកកកដើម្បីកុំឲ្យ vitamin C នឹង oxidize to the environment to មជ្ឈដ្ឋានខាងក្រៅព្រោះអី vitamin C វាឆាប់ oxidize ហើយខ្ញុំលាយវាដាក់ជាមួយនឹងចា how to say នេះចាបែបហ្នឹងហើយ black ឬមួយក៏ coloring ព្រោះអីទឹក clear វាអត់មានបន្តិចអីបានប្រហែលនេះអញ្ចឹងយកអា color ណាដែលវាថាវាពណ៌ខ្មៅឬមួយក៏ any color អញ្ចឹងវាបន្តិច vitamin C to oxidize and any oil optional only oil ដែលខ្ញុំដាក់ហ្នឹងគឺវា optional នេះអានេះគឺ clarifying oil ខ្ញុំដាក់វាមកតំណហើយវាថាខ្ញុំមាន oily skin ខ្ញុំមាន enlarged pore ហើយអញ្ចឹងហើយខ្ញុំដាក់ជាមួយនឹង jojoba oil ព្រោះ jojoba oil នេះវា have with the ចង់និយាយថាវា similar ជាមួយនឹង oil ដែលខ្ញុំបញ្យុះតែ oil ដែលមុខយើងបញ្យុះអញ្ចឹងខ្ញុំប្រើអាហ្នឹងមកតំណដូចគ្នាហើយជាមួយនឹង rosehip oil ហ្នឹង have with the scarring problem ខ្ញុំដាក់វាមកតំណដែរហើយជាមួយនឹង wrinkle ខ្ញុំទិញយូរហើយគឺអត់ទាន់អស់ទៀតប្រើ oil ល្អវាថាវាទៅ oil ខ្លះវាទៅតាមប្រភេទស្បែកមុខយើងឯណាព្រោះប្រភេទស្បែកមុខយើងខុសគ្នាមានតែប៉ុណ្្នឹងទេខ្ញុំដាក់ទូទឹកកកដើម្បីការពារ vitamin C អូខេលាបរៀងរាល់យប់ហើយព្រលឹមឡើងលាងមកចាញ់លាបជាមួយនឹង sunscreen ត្រូវ SPF ចាប់ពី30ឡើងទៅពីព្រោះអីទៅខ្ញុំនិយាយអញ្ចឹងvitamin C នៅលើស្បែកហើយតែយើងថាស្បែកយើងនៅត្រូវកម្ដៅថ្ងៃគឺវាប្រែជាខ្មៅហើយវាអាចនឹងមានប្រតិកម្មទៀតអញ្ចឹងប្រើ sunscreen រៀងរាល់ព្រឹកកុំខាននឹងសំខាន់អូខេហើយសម្រាប់ស្បែកមុខអ្នកខ្លះគាត់មានប្រភេទមុខវាថាយើងមានប្រភេទស្បែកមុខផ្សេងគ្នាអញ្ចឹងប្រហែលវាប្រើត្រូវនៅលើស្បែកមុខខ្ញុំប៉ុន្តែប្រហែលជាមិនអាចប្រើត្រូវលើស្បែកមុខអ្នកទាំងអស់គ្នាទេហើយមុននឹងប្រើត្រូវយកវាមកលាបនៅលើដៃយើងសិនថាតើវាមានប្រតិកម្មអីអត់ទុកវាមកសន្ទុះអញ្ចឹងទៅណាព្រោះអីដូចខ្ញុំនិយាយអញ្ចឹងប្រភេទស្បែកមុខផ្សេងគ្នាអញ្ចឹងត្រូវលាបនៅលើដៃយើងសិនមុននឹងលាបវាលើមុខយើងហើយខ្ញុំមិនមែនជា professional អីទេអានេះគ្រាន់តែវាថាខ្ញុំលាយទៅលាបមុខទៅវាត្រូវសម្រាប់ស្បែកមុខខ្ញុំហើយទៅខ្ញុំចង់ចែកចាយតែប៉ុណ្្នឹងទេណាវាមិនមែនពី doctor អីណាមកទេគឺភាសានៅ my personal use so don't be considered like a professional no I'm not okay វីដេអូនេះមានតែប៉ុណ្្នឹងទេណាអូខេសូមជួយ subscribe like ផងណាអរគុណបាយបាយ